គោរពជម្រាបសួរសាជាថ្មីម្ដងទៀតបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមកជួបបាទប្រវត្តិនៃការលេងស្នូកឃើជាមួយនឹងដៃគូចាស់បាទរបស់រ៉ូនីអូសាល់វ៉ាន់គឺម៉ាក់លិនអូខេម៉ាក់លិនគឺជាកីឡាករកំពូលម្នាក់ដែរនៅក្នុងចំណោមកីឡាករស្នូកឃើអូខេអញ្ចឹងរយៈពេលកន្លងយូរណាស់មកហើយគឺវីដេអូនេះគឺដកស្រង់យកមកដើម្បីកំសាន្តឡើងវិញបាទតាំងពីឆ្នាំ2016មកដល់ពេលនេះគឺបាទជិត10ឆ្នាំទៅហើយថា10ឆ្នាំទៅចុះអញ្ចឹងបាទរូបរាងមើលទៅកីឡាករទាំងពីរគឺសុទ្ធតែនៅសង្ហាស្រស់ស្អាត handsome នៅឡើយទេបាទរីងក្មេងៗបាទអញ្ចឹងមើលរ៉ូនីអូទៅគឺបាទគឺពិតជាសង្ហាមែនទែនកាលនោះហើយឥឡូវនេះយើងមកទស្សនាទឹកដៃនៃការលេងកាលពី10ឆ្នាំកន្លងមកហើយមកដល់ឥឡូវនេះបងប្អូនប្រៀបធៀបមើលចាំមើលទឹកដៃពីមុនហើយនឹងឥឡូវគឺយ៉ាងម៉េចដែរតោះឥឡូវនេះគឺរ៉ូនីអូកំពុងតែចាក់ស្ទាយមួយសិនឯល្អមែនតើបាទមើលទៅគឺសង្ហាមែនតើរ៉ូនីអូបាទទាំងស្ទាយសក់បាទទាំងមុខមាត់អីគឺអេមែនតើFull house in here tonight. It's great. A brilliant atmosphere. And if you can't go out there and be inspired by these conditions, then... Oh, chạy im mẹn tên bà lô cơ đào. You want to play snooker. Lô chạy lô cơ đào một tít. Bà, im mẹn tên. Bà, lô này cứ rô nèo xa lô bàn cứ nòm bàn đọc bì bình tù gái. Chạy bù. មេឡានគឺទើបតែបាន4ពិន្ទុនៅឡើយទេនៅពេលនេះបាទអូបាទស្ដឹងឲ្យដកកូនមកអេមតែម្ដងបងប្អូនបាទរូនីអូបាទមើលស្ទាយមុតសក់មកអេមកាលពី2016បងប្អូនស្អាតមែនទែនបាទចាក់កូនពណ៌បៃតងបាទដើរថ្នមថ្នមល្អមែនទែន few weeks ago with 3 to play to beat him 9-8 អូចាក់យ៉ែមួយសិនអេមែនដែរបងប្អូនកន្លែងនេះតឈឺហើយចាក់គូនដើរយ៉ែមកក្រោយវិញស្អាតមែនដែរអូកន្លែងនេះបាទស្ដាងលោកដាលយកគូនឃីវអត់បានទេកន្លែងនេះហ៎បាទឥឡូវនេះបាទសម្រាប់បន្តិចសិនហើយមើលរូបភាពយឺតនេះប៉ះបាំងទៅមកបន្តិចលោប្រព័ន្ធណានៃអត់ចូលស្ដាយមែនតើឥឡូវនេះដល់ឱកាសរបស់មេឡិនវិញម្ដងបាទមេឡិនគឺអត់បានចូលទេកន្លែងនេះនោះបាទតែសវិសគឺអប់នឹងបាំងចាំមើលរ៉ូនីអូគាត់ធ្វើបានអត់កន្លែងនឹងបាទពូកែតាំងពូកែសង្ហាកសង្ហាបាទចំពោះរ៉ូនីអូអូកន្លែងនេះ bis cross ថ្នាក់ទៀតណារ៉ូនីអូបាទអញ្ចឹងបញ្ជាក់ម្ដងទៀតគឺមេអាឡិនបាន4ពិន្ទុនេះមិនមែនគឺបានមកពីការវាយយកពិន្ទុពីកូនពណ៌ក្រហមឬក៏ពណ៌ណាមួយទេគឺគាត់បានពិន្ទុដោយស្វ័យប្រវត្តិពីរ៉ូនីអូបានបាទចាក់កូនសថ្លាក់លោបាទឥឡូវនេះកំពុងតែស្ដើងស្ទីបស្តងគ្នាទៅវិញទៅមកអត់មានអាណាហ៊ានផ្ដាច់នៅឡើយទេនៅក្នុងហ្វ្រេមទី1នេះបាទបាទមេឡិនក៏មិនធម្មតាដែរចំពោះរូបរាងសង្ហា handsome បាទអូហូស្ដើងមិនចង់យកបន្ទុកតែម្ដងមេឡិនបាទមិនតន់ចង់យកបាទគឺគាត់កំពុងតែធ្វើតេស្តគ្នាទៅវិញទៅមកបាទមកសត្វតែ Super Star របស់កីឡាករ Snooker ឯងបងប្អូនឥឡូវនេះ Ronaldo គឺមានឱកាសយកពិន្ទុបានមួយបន្តទៅមុខទៀតហើយ
បាទចាក់កូនពោបៃតងបានល្អមែនតើកន្លែងនេះអីមែនតើបាទចាក់កូនពោក្រហមមួយគីឡូក្រាមអូយអត់មានប៉ះបាំងឯងមកបន្តិចទេបងប្អូនល្អមែនតើហើយមួយស្គីមរបស់គាត់នឹងដងកើរបស់គាត់គឺបាទវ៉ាវគឺមិនគួរជឿទេបងប្អូនបាទកូនយ៉ាងឆ្ងាយហើយចាក់យកលោកដាលមួយបានយ៉ាងនឹងថ្កល់គឺអីមែនតើបាទនិយាយពីធ្គាមរបស់គាត់ហើយនឹងដងកើគឺបាទដាក់អឹបជាប់នឹងគ្នាតែម្ដងគឺតម្រង់ឲ្យនឹងជាប់នឹងធ្គាមរបស់គាត់នឹងតែម្ដងអញ្ចឹងសិតតែមានតិចនិចនៅក្នុងការលេងរបស់កីឡាករមួយមួយបាទគឺខ្ញុំសង្កេតឃើញប្រមាណវីដេអូមកហើយគឺបាទកីឡាកររូណេអូសាល់វ៉ាន់គឺគាត់តែងតែបាទមានតិចនិចនៅក្នុងការលេងបច្ចេកទេសល្អល្អបាទបាទឥឡូវនេះពិន្ទុឡើងជាបណ្ដើបណ្ដើនៅ33ពិន្ទុហើយនៅក្នុង frame 1អូហូយដើរថ្នមស្អាតណាស់បងប្អូនបាទដើម្បី control service ឲ្យបាននៅនឹងកន្លែងកុំឲ្យដើរខ្លាំងពេកកន្លែងនឹងអំបញ្ញមិញគឺគាត់បាទយកពិន្ទុអត់បានចូលទេកន្លែងហ្នឹងបាទឥឡូវនេះគាត់សងសឹកវិញម្ដងបាទចាក់កូនក្រហមដើរមកក្រមបាទដើរសវិសទៅកដាលសងហាមែនតើបងប្អូនបាទអូបាទណៃរុញយោរុញយោហើយដល់វ៉ារូណេអូរុញយោរុញយោហើយពិន្ទុរបស់គាត់កើនឡើងខ្លាំងទៅខ្លាំងទៅហើយក៏ប៉ុន្តែនៅក្នុងពេលនេះគឺអាចនិយាយបានថាបកដាល់ frame នៅឡើយទេមិនអាចគិតថាជាការផ្ដាច់បាននៅឡើយទេបើសិនជាការធ្វេសប្រហែសបន្តិចគឺបាទមេកាឡិននឹងមានឱកាសវិញឥឡូវហើយព្រោះកូនមានការកំលៀតឃ្លាតគ្នាឆ្ងាយឆ្ងាយណាស់បាទបាទ nothing really clear cut រ៉ូណីអូគឺធ្វើឲ្យអ្នកទស្សនាមិនខកបំណងទេបងប្អូនបាទអេមែនតើចាក់លោកដាលមួយអូ my god គឺ55ពិន្ទុទៅហើយបងប្អូនអញ្ចឹងបាទយ៉ាងម៉េចដែរបងប្អូនអាចទស្សទីបានខ្លះទេនៅក្នុង frame ទី1របស់កីឡាកររ៉ូណីអូសាល់វ៉ាន់បាទតើគាត់អាចផ្ដាច់បានឬក៏អត់តែសម្រាប់ខ្ញុំគឺ 80% ហើយហើយយករ៉ូណីអូសាល់វ៉ាន់គឺគាត់នឹងអាចធ្វើបាននៅក្នុង frame ទី1នេះបាទ control service បានល្អមែនតើបងប្អូនឥឡូវស្ដើងចាំមើលស្ដើងកូនប៉ោអាឈុកអូថ្នមបាទថ្នមស្អាតមែនតើឥឡូវនេះតឈើបន្តិចអូ my god អត់ចូលទេបាទប៉ុន្តែ we congratulations to Ronaldo Sullivan he is the winner in the frame 1 okay អញ្ចឹងពួកយើងកំអល់តាណាឥឡូវនេះយើងមកកាន់ frame 2បាទ device service មុនដំបូងគឺកីឡាករ Melon បាទមែនឡានបំបែកកូនមួយមួយគឺបានបំបែកល្អមែនតើសវិសរបស់គាត់ក៏ឡើងទៅលើបាទបាទធ្វើឲ្យកីឡាកររ៉ូណីអូបាទងឿងឆ្ងល់នៅកន្លែងនេះថាគូនឹងយកពិន្ទុបាទឬក៏អត់បាទអត់តន់ទេដកកូនទីដែរបាទចាំមើលតើក្នុង frame 2នេះមែនឡានអាចសងសឹកបានឬក៏អត់ទេបើសិនជាសងសឹកបានគឺគូនេះគឺល្អមើលមែនតើបានន័យថាគូដែលក្តៅក៏គុកហ្វ្រេមអត់ដាច់ឆ្ងាយពីគ្នាទៅវិញទៅមកទៅវិញទៅមកចឹងធ្វើឲ្យការទស្សនានឹងគឺជក់ចិត្តដោយអារម្មណ៍មែនតើបាទនៅក្នុង champion វ៉ាវអូ my god រូនីអូល្អមែនតើ
បាទកូនរបស់គាត់គឺពលនំគ្នាជាមួយនឹងកូនពលលឿងទៅបាទជាប់បាំងនៅឯលោលើឯនោះបាទហាក់ការកែរបស់មីកលិនគឺបានល្អមែនតើអូហូផត់កូនពលថ្នោតបាទឥឡូវនេះបាទកូននៅជាប់បាំងខាងលើឯនោះចាំមើលរូនីអូគាត់កែយ៉ាងម៉េចវិញអូថ្នមនោះថ្នមដល់ហើយបងប្អូនអូមែនទេបាទចាំមើលមេឡិនអាចយកបន្ទុកនាំមុខមុនបានដែរឬទេនៅក្នុងពេលនេះបាទហូដល់សវិសទៅលើវិញបាទបាទដល់ថ្នមថ្នមស្អាតមែនទែនបងប្អូនបាទបើសិនជាខ្លាំងគឺអាចនឹងបុកបាំងមកវិញមិញមិញឥឡូវរៀងស្ទើឥឡូវរូនីអូដាក់ឲ្យអឹបបាំងតែម្ដងល្អមែនទែនគូនេះធ្វើអ្នកទស្សនាគឺចាស់ដៃហូកញ្ជ្រៀវតែម្ដងអីអលិនស្ដាងតិចតិចមកលោក្រមតែមិនចូលទេកន្លែងនេះគឺគូកំណងរបស់គាត់គឺមិនតន់ចង់យកបន្ទុកនៅឡើយទេអញ្ចឹងចង់មិនចង់រូណេអូគឺដាក់មុនហើយបងប្អូនចាក់កូនពណ៌ក្រហមមុនហើយអូហូស្ដាងស្របបាំងល្អមែនទែនបងប្អូនលោក្រមនេះបាទអញ្ចឹងឱកាសចាក់យកបន្ទុកពីកូនពណ៌ខ្មៅបំបែកកូនមួយទៅខ្ចាយតែម្ដងតែមិនបានច្រើនទេព្រោះកាលណាបំបីច្រើនតែកីឡាករខាងក្រោយមានឱកាសគឺគាត់នឹងផ្ដាច់អញ្ចឹងគឺគាត់មិនចង់បំបីច្រើនចំពោះរូណេអូតើកូនបានល្អមែនតើឥឡូវនេះបន្ទុករបស់គាត់នាំមុខបាន9បន្ទុកហើយនៅក្នុង frame 2ចាក់ switch យកបន្ទុកពីកូនពណ៌កាឈូកប៉ែល្អមែនតើបាទរូណេអូធ្វើឲ្យអ្នកទស្សនាបាទជក់ចិត្តមែនតើនៅពេលនេះអូខេល្អមែនតើទៅពេលនេះតេះតេះលោកដាលសិនយកបន្ទុកជាបណ្ដើបណ្ដើឲ្យបាទបើសិនជានៅតែប្រលេះយ៉ាងនេះគឺមេឡិនគឺពិបាកនឹងសងសឹកណាស់បងប្អូនក៏ប៉ុន្តែចាំមើលបន្ទាប់ពីការយកបន្ទុកពីកូនខ្មៅនេះថាតើបំបែកឬក៏អត់អូខេបំបែកទីរាយបងប្អូនចាប់បានប្រលេះម្ដងបន្តិចម្ដងបន្តិចបាទពីងប្រអងមើលបន្តិចសិនព្រោះគឺជាគូបាទដែលសំខាន់ផងបាទ Championship អូហូអត់ចូលទេបងប្អូនកន្លែងនេះបាទគឺគាត់មើលហើយគាត់ថាអូបើសិនជាយកបន្ទុកលោនឹងទេបាទយកបន្ទុកលោនឹងដើរកូនថ្នមថ្នមនឹងបានយកសវិសទៅខាងនោះក៏ប៉ុន្តែគាត់ស្ដើងបាទស្ដើងខាងពេកអញ្ចឹងធ្វើបន្ទុកចាប់កូនវាប៉ះបាំងអញ្ចឹងនៅពេលនេះគឺឱកាសរបស់មេអលិនវិញហើយបងប្អូនវ៉ាវមេឡិនអូម៉ៃហ្គອດល្អមែនទែនបងប្អូនកន្លែងនេះបាទមេឡិនបំបែកកូនបានយ៉ាងខ្ចាយតែម្ដងកន្ត្រូលសវិសមកក្បែរកូនខ្មៅបានល្អមែនទែនរបស់មេឡិននៅពេលនេះមើលរូបភាពម្ដងទៀតនេះបំបែកបានល្អមែនតើឥឡូវនេះកាយកបន្ទុកបណ្ដើបណ្ដើរបស់មេអលិនបាទបន្ទុកមិនដាច់ឆ្ងាយពីគ្នាប្រហែលទេគឺ29-14បាទវាខ្លាំងតែមកទាំងហើមទេគឺដល់ហើយបងប្អូនកូនខ្មៅនេះគឺ21បន្ទុកបាត់ទៅហើយអញ្ចឹងគឺចាញ់គ្នាតែមកបន្តិចទេបងប្អូនមកចាក់1អេមែនដែរ
អូហូមេកាលុនក៏មិនធម្មតាដែរបាទកាលពី2016បាទស្ដឹងគុណខ្មៅអត់មានប៉ះបាំងឯមកបន្តិចទេបងប្អូនបាទនេះហើយគឺជាកីឡាករដែលលំដាប់កំពូលបាទចាក់គុណនឹងថ្កល់តែម្ដងបងប្អូនហើយកន្លែងនេះបាទដែលលោកកដាលបានល្អមែនតើរបស់មេកាលុនបាទពិន្ទុរបស់គាត់វ៉ារ៉ូណេអូគឺឆ្ងាយហើយ3ជាងហើយបាទនៅពេលនេះគឺយកពិន្ទុពីកូនប៉ខ្មៅវិញម្ដងរបស់មេកាលុនបាទតិចនិចនៃការយកពិន្ទុនៃការបុកស្នូខើគឺមានតិចនិចផ្សេងគ្នាបាទអេមិនដែរif he was right handed he would just lean across okay ឡូតតដៃមួយសិនចាក់ឲ្យដើរឡើងសវិសបានមកបន្តិចទៀតល្អមែនតើឡូតនេះសវិសនៅពីក្រោយកូនខ្មៅជាមើមេអលិនគាត់អាចបាទទទួលយកបន្ទុកពីកូនខ្មៅបានឬក៏អត់មិនជាឧបសគ្គអីទេបងប្អូនឡើងហើយចុះមកវិញស្អាតមែនតើបាទមិនជាបញ្ហាអីទេគឺហ៊ូសលូកដាល់ហើយអូខេឥឡូវនេះគឺឱកាសយកបន្ទុកពីកូនពណ៌ក្រហមចាំមើលមេអលិនក៏ឆ្នៃយ៉ាងម៉េចកន្លែងហ្នឹងវ៉ាវបងប្អូនបាទមិនសរសើរមិនបានគូពីនេះបាទអូ my god មិនគួរជឿបាទកូននៅបាំងអេក្រមយកបញ្ចូលលោកឲ្យលើត្រង់មែនតើបាទនេះបានគេហៅថាកីឡាករ snooker បាទយ៉ាងម៉េចដែរបងប្អូននៅក្នុង frame ទី2នេះថាតើគូទាំងពីរនេះគឺប្រដោះប្រសងគ្នាដែរឬទេហើយចំពោះមេឡិនអាចសងសឹកបានដែរឬទេមេឡិនគឺកលេចមើលបន្ទុកបន្តិចតែបន្ទុករបស់គាត់ដាច់ហើយឬនៅបាទបើដាច់ហើយគឺគាត់នឹងអាចមិនជាបញ្ហាមិនជាការពិបាកនឹងការគិតវែងឆ្ងាយអីណាបាទអញ្ចឹងនៅពេលនេះគឺបន្ទុករបស់គាត់ក៏អាចថាដាច់បានដែរបាទព្រោះ64បន្ទុកទៅហើយឥឡូវនេះចាំមើលការវាយឡងបន្តិចហឹបអូ my god មេឡុនបាទល្អឯម្លេះកន្លែងនេះបាទល្អមែនតើវាយឡងតប់បាំងមួយបានល្អមែនតើហើយឥឡូវនេះគឺបន្ទុក67បន្ទុកទៅហើយបាទគូនេះខ្ញុំឲ្យ 80% ហើយចំពោះមេឡុនថា 90% ចា៎បាទនៅក្នុង frame នេះគឺមេឡិននឹងទទួលជ័យជំនះហើយបាទ It's quite a special buzzing night Clive and I think so far នៅសល់តែប្រមាណនាទីនិងប្រមាណកូនទីទេដែលមេឡិនត្រូវផ្ដាច់ទោះបីជាផ្ដាច់ឬក៏មិនផ្ដាច់ក៏មេឡិននឹងទទួលជ័យជំនះដែរប៉ុន្តែឥឡូវនេះគឺចង់បានការផ្ដាច់និងបន្ទុកនៃសន្ទុះឈ្មោះឡើងទៅលើបាទអូខេចាក់បានល្អមែនតើបាទនៅតែ4កូនទៀតទេ4កលីទៀតទេបងប្អូនអត់មានប៉ះបាំងទេបងប្អូនអេមែនតើបាទមេឡិនបន្ទុករបស់គាត់80បន្ទុកជិត100បន្ទុកបាត់ទៅហើយបងប្អូនបាទចាក់លោកដាល1នេះកូនដែលថ្លៃបំផុតគឺកូនពីនេះបាទកូនពណ៌បាឈូមិនទុកទេបងប្អូនបាទគឺផ្ដាច់អស់ពីតាបតែម្ដងអត់មានទុកកូនឲ្យនៅសល់អីទេបាទអូខេ we congratulation to Mr. Mayalan បាទ he is the winner on frame 2 okay thank you very much everyone